បាទសូមគោរពជំរាបសួរបងប៉ុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់បច្ចុប្បន្នទាំងផ្សេងតាមບັນដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាបើក្រោយល្បីថាខ្មែរបាជាកាបោកបញ្ចោរគ្នារវាងបាចិននិងឥណ្ឌាស្រាប់តែខាត់សូគីមបាពូលពាកទៅកាន់អពុកដឹកជញ្ឋានទៅយ៉ាងដូចនេះថាការពីរពេលថ្មីថ្មីកន្លងទៅនេះវីដេអូរបស់បុគ្គលិកបាវិជុ ABC ២អ្នកផ្សព្វផ្សាយផលិតផលបាទទឹកដោះគោឆ្លាតនាយភ្ជាប់ពីប្រវត្តិផ្នែកថាយើងត្រូវចាំណាផ្នែកជាការបុកអញ្ជោលគ្នារវាងចិននិងឥណ្ឌាមកធ្វើឲ្យមហាជនមានការប្រតិកម្មនិងអស់សំណើយ៉ាងខ្លាំងក្នុងចំណោមបាទប្រតិកម្មជាច្រើននោះក៏មានបាទពហុជំនាញអ្នកនាងខាត់សុខីមផងដែរដោយនាងមង្ហស្សាលេខសៃថា លោកអពុកលាវខាត់របស់កូនហេតុអ្វីបានជាមិនប្រាប់កូនថាយើងជាកូនចិនបាអានដៀងអីចឹងបាទដោយឃើញអានាងខាត់សុខឃឹមបង្ហោះសារនិយាយបែបនេះអ្នក lêng បណ្ដាញសង្គមចូលទៅ comment ព្រមព្រៀតអបបែបបាអស់សំឡើចជាការប្រតិកម្មដែលថាបងឃឹមចេះដោះឈឺឈឺទៀត ពេលដងយឺតពេលបាត់ខ្ញុំជាប់បាទខ្សែចិនដែរលោកអើយបាទពីមុនខ្ញុំបាទមិនដដែលសោះខ្ញុំក៏រៀនបាទមិនដល់ដែរបងបាទខ្ញុំជាប់ខ្សែចិនដែរលោកអើយបាទពីមុនមកខ្ញុំបាទមិនដដែលដឹងសោះជួយរឿងរ៉ាវនេះបាទព្រះតិចៈគុណបាទព្រះអង្គប្រោសប្រាសករណី Facebook ឈ្មោះ បាទឈុនបានបាទបានលើកជានយោបាយថាពួកគាត់បាទលុបទឹកដោះគោបាទមិនមែនបាទនទីប្រវត្តិសាស្ត្រទីបងប្អូនបាទសូមបងប្អូនជាតិខ្មែរយើងទាំងអស់គ្នាជួយបាទស្វែងយល់និងសិក្សាបន្ថែមទៀតបាទថាតើបឋមបាទត្រីនៃកម្ពុជាយើងប្រជាជនជាតិចិនដូចគាត់ថាតើមែនឬក៏អត់ ហើយរវីបានជាមោទនភាពបាក់ខ្មែរចេះតែបាត់បងថាបែបនេះអនិច្ចាជាតិខ្មែរណាស់គ្មានអ្នកបន្តថោកយើងទេពេលខ្លះគឺបាទយើងខ្លួនឯងនឹងហើយបាទដូចស្នេហព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំអោយបងប្អូនរੂងចាំយូសុមេតា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា